យផានមុនទៅឲ្យផានមុនទៅ បាទសួស្តី fan fan របស់សុកជាបាទនេះគឺជាមហូបរបស់ម៉ាក់សុកជាបាទញ៉ាំអាហារពេលថ្ងៃត្រង់បាទញ៉ាំបាយផងញ៉ាំបាញ់ហយផងបាទដោយសារសុកជាចង់ញ៉ាំបន្លែស្រស់ អត់ឆ្លាតទេគេយកគេស្គាល់មកដល់កណានេះឃើញទោះបីយ៉ាងនេះទៅអត់ទៅ បាទនេះមកសុកជាត្រៀមតែញ៉ាំហើយបាទរងចាំ ទៅយើងហៅលុយបាន បងប្អូនជុំគ្នានោះបាទនោះម៉ាក់សុកជាបាទកំពុងតែលាងសម្អាតចានឆ្នាំងហើយត្រៀមចាំ fan fan ញ៉ានេះ បងប្អូននឹងមកញ៉ាំជុំគ្នាបាទតំណងទេបាទតំណងទេបាទតែសុកជារងចាំញ៉ាំហើយបាទ អានេះចុកឲ្យចាចុកឲ្យអី ទេ សុកជាចង់ញ៉ាំអត់សុកជាចង់ញ៉ាំអូសុកជាថាចង់ញ៉ាំ ឡោតហ្នឹងនោះ បាទនេះគឺម៉ាក់សុកជាបាទគាត់ធ្វើដោយផ្ទាល់ដៃរបស់គាត់បាទ គាត់ជាមានម្នាក់ទឹកមកមានអ្នកក្រក់ណាមើលឃើញអត់ចេញមកស្អាតទីគេខ្ញុំឃើញគេធ្វើអញ្ចឹងតែកណោហ្នឹងឯងអ្នកខ្លះគេមិនបាច់កឡោស្ករទេអ្នកខ្លះគេកឡោស្ករអ្នកខ្លះគេដាក់តែអញ្ចឹងមើលគេបង្ហាញក្នុង YouTube បង្ហាញនេះហ្នឹងឯង ដល់គេខ្ជិលឡើយគេ បាទបាទជំរាបលាបាទ មកវាបំពេញចិត្ត